សូមប្រកាសជំរាបសួរទៅកាន់ពុកម៉ែបងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីមកជួបជាមួយខ្ញុំបាទសាមសិទ្ធិវីសាជាថ្មីក្នុងនីតិហោរាសាស្ត្រប្រចាំថ្ងៃដែលខ្ញុំបាទតាំងតែធ្វើការដកស្រង់និងអានជូននៅក្បួនហោរាទស្សន៍ទាយចិនសាដល់បីឈ្មោះដល់លោកគ្រូដងដៃលីងដូច្នេះសូមពុកម៉ែបងប្អូនធ្វើការខមមិនលេខសំណាងនិងសាធុកសាធុកចំនួន 3 ដង រួចសូមធ្វើការសែកចេញភ្លាមដើម្បីទទួលលៀបធំចូលផ្ទះនិងសំណាងតាមជាប់ខ្លួនរហូតដូច្នេះកុំឲ្យខាតពេលយូរសូមតាមដានស្ដាប់ជាមួយខ្ញុំបាទសានសិទ្ធីវីដូចតទៅនៅថ្ងៃអង្គារនេះបើមើលតាមទិសបេះដូងរស់ក្នុងការធ្វើដំណើរឬការប្រកបមុខរបរសៀបផ្សេងៗអស់លោកអ្នកត្រូវប្រកាន់យកតាមទិសអីសាននិងមិនគួរធ្វើដំណើរទៅខាងទិសនិរតីនោះទេព្រោះគឺជាទិសបេះដូងស្លាប់ធ្វើឲ្យមិនគួរប្រសើរឡើយ ចំពោះថ្ងៃនៃការអង្គុយឲ្យមានសេរីសួស្តីចៃមង្គលក្នុងការរៀបមង្គលការឬសានប្រេងផ្សេងៗនិងបាត់ចង់ទទួលបានជោគជ័យក្នុងការលេងលបែងអ្វីមួយនោះឲ្យអង្គុយនៅខាងទីបូព៌ាបែរមុខទៅរកទិសនិរតីគណនីទីថាបើការណាបានប្រតិបត្តិតាមនេះពិតមែនពិតជាមានជោគជ័យគ្រប់កលៈទេសៈចំពោះការមើលតាមក្បួនកក្របាទជាងក្រឡាក្នុងការចេញដំណើរពីផ្ទះប្រកបទៅដោយជោគជ័យនិងសេរីសួស្តីមួយថ្ងៃពេញនៅក្នុងថ្ងៃអង្គារនេះ ពុកម៉ែបងប្អូនត្រូវដឹងម៉ោងសុកម៉ោងគ្រោះម៉ោងលៀបដូចខាងក្រោមបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង6ដល់ម៉ោង6កន្លះព្រឹកគឺជាម៉ោងសូន្យ2មានន័យថាជាម៉ោងសុកសាន្តធ្វើដំណើរទៅណាមកណាគឺបានសុកល្អណាស់នៅក្នុងចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង6កន្លះដល់ម៉ោង11ព្រឹកគឺជាម៉ោងយប់ព្រឹកជាម៉ោងសូន្យ1មានន័យថាការធ្វើដំណើរឬការធ្វើជំនួញផ្សេងៗមិនល្អទេគឺជាគ្រោះកាចក្នុងចន្លោ
ចេញដំណើរពីផ្ទះចាប់ពីម៉ោង11ព្រឹកដល់ម៉ោង2រសៀលគឺជាម៉ោងសូនបួនមានន័យថាក្នុងចន្លោះម៉ោងនេះគឺល្អណាស់ធ្វើឲ្យនឹងទទួលបានជោគជ័យគ្មានគោលការណ៍អ្វីអាចចូលបានឡើយថែមទាំងទទួលបាននៅលីបបរិបូរណ៍បើចេញដំណើរពីផ្ទះចាប់ពីម៉ោង2រសៀលដល់ម៉ោង5ល្ងាចគឺជាម៉ោងកាក់ក្របាត់មានន័យថាជាម៉ោងអន្តរាយធ្វើចំនួនរកស៊ីជួញដូរផ្សេងៗមិនគួរចេញនៅម៉ោងនេះឡើយ អាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិឬក៏មិនត្រូវបោះទុនរកស៊ីអ្វីឡើយបើចេញនៅចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីល្ងាចម៉ោង5ដល់ម៉ោង5កេងវិញនៅចន្លោះម៉ោងនេះគឺទទេគ្មានអ្វីសោះមានន័យថាមិនបានទទួលលើកអ្វីហើយក៏មិនជួបគ្រោះអ្វីដែរបាទនៅថ្ងៃអង្គារនេះសូមធ្វើការបួងសួងឲ្យខ្លាយជាថ្ងៃលែងគ្រោះចង្រៃសត្រូវប្រែខ្លាយជាមិត្តនិងត្រូវជាថ្ងៃនាំលាភនិងទ្រព្យសម្បត្តិឡើងខ្ពស់ស
Nam Sắc TV Channel យើងខ្ញុំដូចតទៅឆ្នាំជូតកណ្ដុលនោមលៀបនោមជ័យនោមសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតខ្លាំងជាអ្នកមានយុស័កខ្ពង់ពូម៉ោងនៃលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នៃលៀបសំណាងគឺពណ៌សនិងលឿងលេខនៃលៀបសំណាងគឺលេខ48និងលេខ59សូមខមមិនលេខ168យកលៀបសម្បត្តិមហាសិទ្ធិនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលោជោហូហេចំពោះអលោកនៃរាជការឆ្នាំជូតឆ្នាំជូតរាសីថ្ងៃនេះធ្លាក់ស្រុតចុះលោកអ្នកអាចជួបនឹងគ្រោះភ័យជាយថាហេតុដោយសារតែការធ្វេសប្រហែសដោយប្រការណាមួយដូច្នេះមិនគប្បីធ្វើដំណើរទៅទីឆ្ងាយដែលពុំចាំបាច់ឡើយព្រោះអាចមានសត្រូវបងយាយីធ្វើឲ្យរំខានបើលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញថ្ងៃនេះមិនគួរប្រញាប់ប្រញាល់ចាប់ផ្ដើមដាក់ទុនពេកនោះទេរីឯបញ្ហាស្នេហាច្រើនតែចាប់កំហុសគ្នាទៅវិញទៅមកឆ្នាំឆ្លូវគោនំលៀបអបราชចិញ្ចឹមជួបតែរឿងល្អល្អក្នុងជីវិតមានលៀបមានសំណាងជួបតែមនុស្សជួយជ្រោមជ្រែងសម្រាប់រាល់ក្តីបំណងម៉ោងនៃលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងក្រហមលេខនៃលៀបសំណាងគឺលេខ11និងលេខ61សូមខមមិនលេខ168យកលៀបសម្បត្តិមហាសិទ្ធិនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះអលោកអ្នករាជការឆ្នាំឆ្លូវឆ្នាំឆ្លូវរាសីល្អជាមធ្យមនៅថ្ងៃនេះគួរលោកអ្នកធ្វើអ្វីមួយគួរប្រយ័ត្នប្រយែងបន្តិចពីព្រោះងាយមានរឿងរ៉ាវចម្រងចម្រាស់កើតមានឡើងណាស់ក្រៅពីនេះលោកអ្នកអាចមានក្រុមមនុស្សបង្ករឿងថ្នាំងថ្នាក់ច្រើនដូច្នេះត្រូវចេះធ្វើកោធ្វើថ្លង់ខ្លះទៅជាការប្របី
chim pua lok nea chenea pa kop mok robo rok si chun do vinh chua pa nha lom ba krong ka ruk prak chum nol ban tích. Ai prak kum rai thiet sa to tai kết khom klang tup a chan chum chanang mai rua. Chim pua ka thua đam na ti chit ngai chua pa nha pa teang pa te chran bi se ao pa yat krom manu ye yi doi pra ka na mui. Chim nai pa nha sik day snai ha kam lo kum mom man miên ka chun lên tơ mok te. Cứ mình thấy cả thói cơ tràn chiếng. Chị nằm khá khá mình bà đầm mây đại chết mình ẩm nát. Mình mà nụ tạm chùa trông trên càng nghe tôi thống. Đâm bây ai là cốt nét bàn khá chìa mà nụ mình xâm vắt mà hà xà. Mong nền liếp xâm nát cứ mong pram prất là mong pram mùi lần nhít. Bọn nền liếp xâm nát cứ bò xó lập cà chù. Lệch nền liếp xâm nát cứ lệch mà phây mũi đằng lệch bát sập bì. Xôm cảm ơn lệch mà rồi học sập rầm bấy dọc liếp xâm vắt mà hà xịt thấy. Nâng bật tin xe mặt mà hạt sẽ thấy mình liệp miền cháy, mình lôi chô hô hía mình phát trái lái trong phút ổn lộp ngay lại cả chân năm khá. Chân năm khá thì xây thật ngay lít lăng của trọt đá trọt kết ca đại bóng cực thân à khổng thường ngay nít. Lộp nhẹ tay nhật tụ bàn phò phái bà ca lõ nâng rồi mênh bàn chụp tay nâng riêng lõ chân nịch. Các mình ổn bật sạc ở vấy mọc rìa ráng thuở ở lộp nhẹ miền ca lùm bát nô lời. Ba lúc này chúng ta bắt đầu một bộ rực xí chuyên đồ với mình đầm nạ ca từ một dạp dân bình tích bật mến. Tại còn mình phép sức đống lọ bà bây nạp hồng. Các phụ đầm nạ chẳng ngay chất mình tại trong nụ án sở lãnh nâng xoa cốm chuyên nịch. Chúng này sức đây sẽ hạ cầm lọc cầm mốm mình ca chuyên lươn từ một chút. Tại bật thoi còi bên nước cư chạp rồi hạ nạ khóa bấy mình ca bà giặt bà dành. Chúng em thọc tuần dài mình sẽ thấy trình chấm mình bật nhà chơi huấy. Mình cầm đặt lưu thả lá hai ả là cột vệ nút khai trên nhạc miền trọc sử dụng sử dụng. Mong nền liếp xâm náng cứ mong bầm bơ bất đa mong bầm bơ là nghiếc. Bò nền liếp xâm náng cứ bò tự cổ chẳng bò sò. Lệch nền liếp xâm náng cứ lệch chất sập rầm bí đằng lệch bạch sập rầm buồn. Xôm cầm ơn lệch mà rồi học sập rầm bấy dục liếp xâm mặt mà hà xịt thấy. Nâng vật tiên xâm mặt mà hà xịt thấy. Mình liếp thống lô chô hên hên chung phú on lục nẹ đại ca chnam tho ri sai chngan ni lo chi mot chum panha phlau chot mon sau sabai rich ri pan man te ne khrong tngai ni hai ba lok neak chang tu tua phol pi ka ngien nu lu tra ta lok neak mien chot amnat phie yiem nang bo chi pe velie chran phong ba lok neak chi neak prakop mok robor rok si chuin do veng ka chuin do nei te chot pom sau chi ban ka kaop te keu to ta chen te chuin do nei ai te chngai teup lo nang som prakop nơi ngày nay bà tụ bay lộc nẹt thôi ở vậy cả đói có bay miền smart day prong bây giờ job chín nết chỉ biết xét nẹt trên tờ prokop ca nghĩa nơi ai tam khá từ đập bòn chín ngay bị ta sầm bành bị pro tha lộc nẹt nghe miền cùng một biệt biên dừa dí không có đây bầm non à cọ đâm bay đâm đâm phao bây giờ ở vậy mũi pin nẹt ba chín nẹt prokop một lần bỏ oxy trên tàu vẫn một lần thôi ở vậy mũi từ che tre ri bị cha đàn ná ở bàn cột trong chơi hai mình trai mình cầm nát việc về lại bà bầm nụ tế nôm chụp phò lòng bác đó là thầm mạc luôn ảnh. Châm phù phanh hà sức đây xa hà cầm lọc rồng mống công cọc bay trùa trơm khô bạc bót và giặt ca sập bái khá chị tục bình. Hai trai mặc lọc xa ô mùi chì vật. Chân năm rốt bố nhẹ kỷ rít mình trai trình chấm thuê kê ca ở vầy mối nhẹ tay mình cầm nát chạc lá. Hai bà bật ra ở vầy kít tay bàn sầm rách. Bà thuê ca tôi thông vinh lúc mình tay nạc gom trô tùm nộp bầm rốn sọc rút bạc vàng. Mong nền liếp xâm náng cứ mong buôn bất đa mong phẩm phân là nghiếc. Bọn nền liếp xâm náng cứ bỏ bày to nâng cỏ hòm. Lệch nền liếp xâm náng cứ lệch chất sập rầm phí nâng lệch cao sập rầm buồn. Xôm cầm ơn lệch trầm bày rồi cao sập rầm buồn dục liếp xâm bắt gà bà đầy tròn cấp bùa. Nè không thường ngay nâng vật tiên xâm mặt mà hà xịt thấy. Mình liếp miền cháy, mình lôi chô hô hí châm phú ơn lộc nè đại cạch nam rồ. Chnam rong isay lo chi mot chum dung de say da ba lok neak knong thngai ni mien panha man lo khla khla cho yee yee phong loj ni ro ka prakop kech ka ngi awai taung tae mien ka prayat prayai bantech teuk khmien panha man lo na muoy chien cho kbai kaet chpuoh lok neak chi neak prakop mok robor rok si chuing do wai mien ka teing cho luok cheing kron ba tae yang na lok neak to tae kat khom khlang teu petuol chok chei chumnuon thom thom tiang nu tae ruoch ការធ្វើដំណើរទៅជិតឆ្ងាយជួបតែភាពសុខដុមដូចសពមួយដងរីឯសម្ព័ន្ធស្នេហាប្រុសស្រីវិញបើមានការផ្សំផ្គុំគ្រួសារឬចូលស្តីដណ្ដឹងជាពេលវេលាល្អប្របីបំផុតឆ្នាំម្សាញ់ពុះទេវតាចិញ្ចឹមធ្វើកិច្ចការអ្វីមួយអ្នកតែងមានកំណត់ជ្រះថ្លានិងប្រាថ្នាអ្វីគឺតែងបានសម្រេចហើយធ្វើការទូចធំមានតែអ្នកគ្រប់គ្រងនិងទំនប់បំរុងសពគ្រប់បែបយ៉ាងម៉ោងនៃលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង9យប់ពណ៌នៃលៀបសំណាងគឺពណ៌ខ្មៅនិងសលេខនៃលៀបសំណាងគឺលេខ69និងលេខ99សូមខមមិនលេខ168យកលៀបសម្បត្តិសំពៅលួង
นังประตีนสมัติมหาสิทธิ์ไทยมีเลียบมีนเจยมีลอยโจโฮเฮจำพวกอลกเนี่ยได้การชนะมาสั่งชนะมาสั่งดีไซน์ลอจีมัดชุ่มในงานนี้ลกเนี่ยเพื่อไว้เคยทำมีการจำรานดุดลอเตอร์มกนังมีการโจยโจมเชิงปีเนี่ยระเตยมูจำนวนพองในงานนี้ได้บาลกเนี่ยมีปัญหาเอาไว้อักเกาะโจมอกเยียยีกบใบปรังปลายดัสร้ายเติมปัญหามูจำนวนบันทึกกันแต่ทุนงอบันทามเตียนจำพวกลกเนี่ยจะเนี่ยประกอบมกระบอรุกซีจินโดวิ้งจุบการลำบากคลักโครงการรถจำโนลหายตัวแต่ขัดคอมคลังเติบอายรถพอลกำไรกรอนจิตีเกาะตาติดพองรีแอสมปอนสไตฮาโปรสไรมินเพียบตาเต้านังมินกาควายควอปีจีบดอนาคตระบอกล้วนรอปรอจมูกชนะมามิเซนอมเลียบนอมเจนอมสเปะมังเกิลพัฒนาเอาไว้คือตันบานสำรักหายอนาคตไปนึกคลาจินเดมินตรอกสกสลอมนังยุสักปุงปัวมองในเลียบสำนังคือมองปรำใบพระดำมองดอกยุบปอนในเล็บสำนักคือปอประเภทนังใบตองเลขในเล็บสำนักคือเลขแบบไพ่นังเลขฮอกซ์ประมวยส้มกำมันเลขประบุนรอยการสับประบุนยกเล็บสมบัติออกหยาในครั้งทั้งนี้นังประตีนสมบัติมหาเศรษฐีมีเล็บมีใจมีลอยโจโฮเฮจมพัวอลกเนตในการชนะมามีชนะมามีดีไซน์ลังกูตรอดได้ครั้งทั้งนี้ดอยซาดวงดีไซน์ลังกูโดยนิกบาลกเนตจังเทอร์เอาไว้ม้วยตองแต่ปลอกเลยสังคมนังชายตอบโดยสกเรปัฒนาក្រៅពីនេះបាទលោកអ្នកមានតំណែងតំណងជាមួយអ្នកដតីក៏តែងឆាប់ចុះសម្រងគ្នានិងទទួលជោគជ័យច្រើនផងចំណែកអ្នកប្រកបមុខរបររុកស៊ីជួយដូរវិញពេលនេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរថ្មីឬទីកន្លែងលក់ដូរដែលលោកអ្នកអាចជួបនៅក្តីចម្រុងចម្រើនលូតលាស់ទៅមុខជានិច្ចការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមដូចសពមួយដងគូក្រងប្រិយប្រពន្ធនិងគូស្នេហាកំឡោះក្រមុំមានការស្រស់ស្រាយហើយបើលោកអ្នកមានទំនាស់ទាស់តែងគ្នាក៏ជាពេលវេលាល្អបំផុតក្នុងការដោះស្រាយទៀតផងឆ្នាំមមែប្រពេមីមានបារមីដែលចេះមានអំណាចមានមនុស្សតាមជួយជ្រោមជ្រែងការងារទៅធំដើម្បីឲ្យអនាគតអ្នកបានក្លាយជាអ្នកមានសម្បត្តិមហាសាលម៉ោងនៃលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នៃលេបសំណាងគឺពណ៌ខ្មៅនិងស្វាយលេខនៃលេបសំណាងគឺលេខ19និងលេខ29សូមខមមិនលេខ555យកលេបសម្បត្តិទេវរាត្រុសមានប្រកែកងនៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលេបមានជ័យមានលុយចូលហោហៀចំពោះអលោកអ្នកដែលកាលឆ្នាំមមែឆ្នាំមមែរីសៃល្អជាមធ្យមនៅថ្ងៃនេះឃើញថាការប្រកបការងារមិនសូវមានការជឿនលឿនទៅមុខទេពិសេសលោកអ្នកងាយកាត់រឿងចម្រងចម្រាស់ទៀតផងសម្រាប់អ្នកប្រកបមុខរបររកស៊ីជិញដូរវិញក្នុងថ្ងៃនេះមានការជឿនលឿនទៅមុខគ្រាន់បើហើយបើចង់ទិញកន្លែងលក់ដូរឬចង់រើទីកន្លែងលក់ដូរក៏តែងសមដោយប្រកបជានិច្ចការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងត្រឡប់មកវិញរីឯសម្ព័ន្ធស្នេហាកំឡុងក្រមុំបើលោកអ្នកចង់ចូលស្ដីដណ្ដឹងឬរៀបអាពាហ៍ពិពាហ៍ក៏ជាឱកាសល្អប្រពៃបំផុតឆ្នាំមុខស្វាមន្ត្រីចិញ្ចឹមនាំលៀបនាំចៃនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតបីនឹកខ្លាចជាអ្នកមានទ្រព្យស្រុកស្ដំនិងយសក្ដិពងពួរម៉ងនៃលៀបសំណាងគឺម៉ង5ព្រឹកដល់ម៉ង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងខ្មៅលេខនៃលៀបសំណាងគឺលេខ1និងលេខ69សូមខមមិនលេខ999ជុកលៀបសម្បត្តិអភិជននៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានចៃមានលុយចូលហោហៀចំពោះអលោកអ្នកនៃការឆ្នាំវោកឆ្នាំវោកវិស័យថ្ងៃនេះធ្លាក់ស្រុតចុះលោកអ្នកច្រើនមានចិត្តតោសមោហៈច្រើននៅក្នុងថ្ងៃនេះទោះបីជាធ្វើការងារអ្វីក៏ដោយក៏ធ្វើមិនពេញដៃពេញជើងដែរហើយក្នុងនោះលោកអ្នកអាចខ្លាចតែជាអ្នកប៉ិនសន្សំរឿងនិងមានគំនុំគុំគួនដាក់ជាប់ក្នុងចិត្តទៀតផងបើជាអ្នកប្រកបមុខរបររកស៊ីជិញដូរវិញរកប្រាក់ចិញ្ចឹមឆ្នាំមិនចង់គ្រប់ផងទេចំណែកបញ្ហាស្នេហាគឺគូស្នេហ៍អាចនឹងមានការប្រឆាំងគ្នាដោយសារអ្នកក្រៅដូច្នេះត្រូវតែប្រយ័ត្នឆ្នាំប្រការមន់នំលៀបអបរាជចិញ្ចឹមគឺមានលៀបមានចៃណាស់មានមនុស្សម្នាជាច្រើននំគ្នាស្រឡាញ់លោកអានសាទរម៉ោងនៃលៀបសំឡាងគឺម៉ោង4ព្រឹកដល់ម៉ោង5ល្ងាចពណ៌នៃលៀបសំឡាងគឺពណ៌ទឹកក្រូចនិងឈាមជ្រូកលេខនៃលៀបសំឡាងគឺលេខ27និងលេខ49សូមខមមិនលេខ999ជុកលៀបសម្បត្តិអភិជននៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះអលោកអ្នកដែលកាត់ឆ្នាំរកាឆ្នាំរការីស័យថ្ងៃនេះល្អបង្គួររាល់ការបំពេញភារកិច្ចនៅថ្ងៃនេះមានសភាពរលូនទៅមុខដោយសពដងប៉ុន្តែក្នុងនោះក៏ទាមទារឲ្យលោកអ្នកមានការប្រឹងប្រែងខ្លាំងបន្តិចដែរត
ើបអាចសម្រេចដល់គោលដៅដែលចង់បានបើលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីចិញ្ចូវវិញប្រាក់កម្រៃបានមកកាក់កបគ្រាន់បើអាចឲ្យលោកអ្នកសន្សំទុកបានខ្លះខ្លះទៀតផងរីឯបញ្ហាស្នេហាការចេះយកចិត្តគ្នាគឺជាវិធីដ៏ប្រសើរបំផុតឆ្នាំចោសណ្ឋនោមលៀបអុកញ៉ាចិញ្ចឹមគឺមានសំណាងឈ្នះអស់មានសត្រូវហើយប្រាថ្នាអ្វីគឺតែងបានសម្រេចនឹងអនាគតបានក្លាយជាសេដ្ឋីកាបដីឬក៏អភិជនជាន់ខ្ពស់ទៀតផងម៉ោងនៃលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នៃលៀបសំណាងគឺពណ៌ផ្ទៃមេឃនិងស្វាយលេខនៃលៀបសំណាងគឺលេខ45និងលេខ66សូមខមមិនលេខ168ជុកលៀបសម្បត្តិអភិជននិងប្រទីនសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលោកចូលហូហេចំពោះអលោកអ្នកនៃការឆ្នាំចរឆ្នាំចររិស័យថ្ងៃនេះធ្លាក់ស្រុតចុះលោកអ្នកនឹងជួបនៅការក្តៅក្រហាយដោយសារតែក្រុមគ្រួសារបង្កឡើងបណ្ដាលឲ្យមានការខាត់បងអស់ទ្រព្យសម្បត្តិមួយចំនួនទៀតផងប៉ុន្តែទោះបីជាយ៉ាងនេះក្តីក៏សូមលោកអ្នកធ្វើចិត្តឲ្យបានត្រជាក់ទៅវិបត្តិនេះបានរសាត់ផុតទៅបើលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជិញដូរវិញលោកអ្នកនឹងមានមនុស្សមិនស្មោះត្រង់មកឆោបោកយកតំណែងទៅដូច្នេះត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់ចំណែកបញ្ហាស្នេហាច្រើនតែសង្ស័យគ្នាទៅវិញទៅមកឆ្នាំកុលជោគនោមលៀបនោមជ័យនោមសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្រុកស្ដំម៉ោងនៃលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងក្រហមលេខនៃលេខសំណាងគឺលេខ11និងលេខ61សូមខមមិនលេខ999យកលេខសម្បត្តិទេវតាទ្រពនៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលេខមានជ័យមានលោជោហូហេចំពោះអស់លោកអ្នកនៃការឆ្នាំកុលឆ្នាំកុលរិស័យថ្ងៃនេះឡើងខ្ពស់ត្រដាច់ត្រលសេចក្តីប្រាថ្នាទាំងឡាយដែលលោកអ្នកចង់ពឹងពាក់អ្នកមានបុណ្យស័ក្តិខ្ពស់ដើម្បីផលប្រយោជន៍អ្វីមួយនោះគឺពិតជាអាចទទួលបានជោគជ័យជាទីគាប់ចិត្តនៅក្នុងថ្ងៃនេះបើជាអ្នកប្រកបមុខរបររកស៊ីឬជួញដូរវិញមានអតិថិជនថ្មីចាស់ធាក់តងច្រើនធ្វើឲ្យមុខរបររបស់លោកអ្នកមានការរីកទលាស់ទៅមុខចំណែកបញ្ហាស្នេហាគូស្នេហ៍មានតែភាពផ្អែមល្ហែមនិងបើនៅលីវិញលោកអ្នកនឹងជួបមនុស្សជាទីពេញចិត្តទៀតផងបាទពុកម៉ែបងប្អូននីតិហោរាសាស្ត្រនៅថ្ងៃនេះដល់ទីបញ្ចប់សូមធ្វើការអធិស្ឋានរាល់កំហុសឆ្គងដែលកើតមានឡើងក្នុងអំឡុងពេលនិយាយដោយអចេតនាហើយក៏សូមធ្វើការបួងសួងដល់គ្រប់វត្ថុស័ក្តិសិទ្ធិផងទាំងពួងនៅក្នុងលោកនេះសូមឲ្យអស់លោកអ្នកដែលកំពុងទស្សនានិងចុច Subscribe ជួបតែលៀបសំណាងត្រពធនយុស័កនិងពោពេញទៅដោយសុភមង្គលជារៀងរហូតសូមធ្វើការ Comment សាធុសាធុចំនួន3ដងនិងធ្វើការ Share ចេញមួយដើម្បីទទួលលៀបសំណាងទាំងអស់នេះគណៈពេលនេះដែរខ្ញុំបាទ30 TV ក៏សូមអរគុណសូមជម្រាបលា